Angkor. Tini, which you some laying sakum Borei Angkor. ខ្ញុំកណៃយមបាទសូមនមស្ការចំពោះព្រះតេរានុតេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិគ្រោះជាទីគោរពរាប់អានពោលទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈបល្យៈសូមមានដល់ប្រដេចគុណម្ចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានចប់ការចប់វេលាតរៀងទៅកុំឲ្យឃ្លានឃ្លាតឡើយ លំដាប់តទៅនេះខ្ញុំកណាងយមបាទសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃព្រហស្បតិ៍ពីកើតខែជេឆ្នាំរកានៅភាសាពុទ្ធសករាជ2005រហូតសមួយត្រូវនៅថ្ងៃទី1ខែមិថុនាគ្រិស្តសករាជ2017កម្មវិធីថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនៅបរិយាកាសសេចក្តីជូនដំណឹងពីសមាគមខ្មែរកម្ពុជាក្រោមនៅរដ្ឋផ្លរីដាអញ្ជើញចូលរួមប្រជុំបុណ្យខួបឆ្នាំទី 68 នៃការបាត់បង់ទឹកដីសាររបស់លោកថៃយុថាច់ស្តីអំពីទស្សនៈសហព័ន្ធខ្មែរកម្ពុជាក្រោមពិភពលោកនាទីសង្គមវិជារបស់លោកខេងខេមរៈនៃអំពីថ្ងៃទី 4 ខែមិថុនាគ្រិស្តសករាជ1949នៃការបាត់បង់ទឹកដីកម្ពុជាក្រោមទៅយួន នឹងបတ်កម្មវិធីផ្សាយដោយការអានព្រះត្រៃបិដកឬហើយលំដាប់តទៅនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញខ្ញុំសូមអរគុណសម្រាប់ព័ត៌មាននៅថ្ងៃនេះនាងខ្ញុំសូមជូនបទសម្ភាសពិសេសមួយជាមួយនឹងបណ្ដាញអង្គការកម្លាំងតម្រង់ការបោះឆ្នោតហៅកថារាម នៅក្នុងបទសម្ភាសនេះគឺអ្នកខ្ញុំធ្វើឡើងមុនមួយថ្ងៃដែលគណៈបកទាំងពីរនឹងធ្វើយុទ្ធនាការធំរោគសម្លេងឆ្នោតគាំទ្រពីពលរដ្ឋនៅថ្ងៃទី 2 មិថុនាឆ្នាំ 2017នេះបទសម្ភាសពិសេសនៅថ្ងៃនេះគឺអ៊ីរ៉ាបានរកឃើញថា គណៈបកកណ្ដាលអំណាចខ្លាចាញ់ការបោះឆ្នោតរបស់គណៈបកប្រឆាំងទើបបង្កើនបណ្ដឹងនៅក្នុងយុទ្ធនាការឃោសនារកសម្លេងឆ្នោតដើម្បីបានជ្រាបច្បាស់អំពីព័ត៌មាននេះសូមស្ដាប់ការសាកសួររបស់នាងខ្ញុំជាមួយនឹងលោកយ៉ងកំអេងសមាជិកគណៈទម្រង់ការបោះឆ្នោតនៅកម្ពុជាហៅកថាអ៊ីរ៉ាអរនាងខ្ញុំសូមជម្រាបសួរលោកយ៉ងកំអេងចា៎ នាងខ្ញុំសូមជម្រាបលោកអ្នកនាងបានស្ដាប់វិទ្យុសាកលបរិយាអង្គរថាលោកយ៉ងកំអេងគឺជាសមាជិកគណៈទម្រង់ការបោះឆ្នោតហៅកថាអ៊ីរ៉ាលោកយ៉ងកំអេងនៅថ្ងៃស្អែកនេះគណៈបកនយោបាយធំទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនិងបញ្ជាធិការឃោសនាបោះឆ្នោតរបស់ខ្លួនដល់មកដល់មកខាងនោះគឺមានអ្នកគ្រប់គ្រងចូលរួមច្រើនជាង10,000នាក់ ថាតើជុំវិញនៃការឃោសនាបែបប្រចាំនេះលោកចៅកំឯងជឿឃើញយ៉ាងម៉េចចា៎បាទការឃោសនាស្អែកនេះដែលគណៈបកប្រទីថានឹងខែក្បួនឃោសនាធំនេះវាជាការបង្ហាញកម្លាំងគ្រប់គ្រងមួយដែរទាំងគណៈបកនយោបាយទាំងពីរដើម្បីបង្ហាញទៅដល់សាធារណជនថា
luôn nó cứ miên a con tô nó căng bạn lệ lẽ nó bạn chắc bạn chia thì tôi cả hai một hai cái nó thấy để mình lệ lẽ nó trong bạn chỉ luôn cho luôn cho nó bạn nick tạm mà để chấm bằng bạn chẳng cô bạn hà nó vậy chia vậy chia dịch vụ tan vô bài mua đây bạn có mẹ vô bài là con ca ខ្ញុំថាតំណាងគណៈបកប្រឆាំងនៅថ្ងៃស្អែកនេះនិងលើកឡើងដោយលោកកឹមសុខាហើយគណៈបកកណ្ដាលនេះដឹកនាំដោយលោកហ៊ុនសែនប៉ុន្តែជាប្រវត្តិសាស្ត្រនៃលោកហ៊ុនសែនចេញមកឃោសនាបោះឆ្នោតជាមួយអ្នកគាំទ្ររបស់ខ្លួនឃើញថាពីទាំងពីរនៅតែបង្ហាញភាពខ្លាំងរៀងៗខ្លួនហាក់ដូចជាខុសផ្លៃពីអនុមន្តមុនតើការខុសផ្លៃនេះវាមានអ្វីដែលធ្វើគណៈបកទាំងពីរព្រួយបារម្ភឬមួយក៏យ៉ាងម៉េចទៅចា៎លោកកឹមអី បាទដោយសារតែពលដោយសារកម្លាំងនយោបាយមានភាពសហការគ្នាអីយើងមើលណាបាទចា៎អញ្ចឹងលទ្ធផលនៃការបោះឆ្នោតឆ្នាំ2013ដែលកម្លាំងនយោបាយនោះវាថាតែថាបែបនេះដែលគ្រប់គ្រងនោះដែលខុសគ្នាតាំងពីមុនណាថាដែលធ្វើឲ្យមេបកទាំងពីរនោះត្រូវតែមានការប្រឹងប្រែងក្នុងការចូលរួមជាមួយនឹងសកម្មជនរបស់ខ្លួន ตัวอย่างนั้นสกรรมจวนนั้นเรียนการเมียสไดสังคมเรียนเก็บเกาะกระดาวบาดยังให้บาดเจียนในปะแต่งเตอร์โฆษณาเรียนรวมยังบาดใจจิตแท้คือขณะปะจวนแต่ถ้าสมมุติแบบนมปะแต่ก่อนมันได้จะรู้ให้เป็นในก่อนจะรู้มาแล้วคือเรื่องมวยแต่เวลาประคายที่ ចង់ប្រខាយពីកម្លាំងត្រង់គ្រប់គ្រងមួយសំខាន់ដែរបាទគាត់នៅមានកម្លាំងគ្រប់គ្រងខ្លាំងបណ្ណាបាទសម្រាប់ប្រខាយតគូប្រគួតរបស់គាត់ដែរបាទចា
រយៈពេល13ថ្ងៃបើគិតបន្តថ្ងៃនេះគឺការឃោសនាបោះឆ្នោតបាន13ថ្ងៃហើយបើសិនជាលោកជាអ្នកខ្លមមើលការឃោសនាបោះឆ្នោតនេះលោកគិតថាអាចទទួលយកបានឬមើលក៏ស្ថានភាពប្រសើរជាងអាណត្តិមុនឬមើលក៏ស្ថានភាពនយោបាយភាគីទាំងពីរហ្នឹងខ្លាំងជាងអាណត្តិមុនចា៎ បាទមានភាពប្រសើរនិងភាពមិនអត់ដែរយើងឃើញថាមានការចូលឆ្នាំរហូតដល់ពេលនេះរហូតដល់ថ្ងៃសិលមិញឬថាមួយរយថាមានបណ្ដឹងប្រហែលជា7ដងបាទបណ្ដឹងជាច្រើនគេអាចស្រាវជ្រាវលក្ខណៈក្រុមបានមិនទៅបានមកដល់ធ្វើជាបងណាបាទបណ្ដឹងបោះឆ្នោតដែលពាក់ព័ន្ធនឹងការបោះឆ្នោតក្រុមប្រឹក្សាជាតិគឺបណ្ដឹងត្រូវតែគេហៅថាបិទផ្លូវសាវ៉ាត្រឹមគណៈកម្មការជាតិគឺក្រុមចាំការបោះឆ្នោតទេបាទ ប៉ុន្តែយើងឃើញថាមានបណ្ដឹងឆ្លងបានផ្ដឹងទៅតុលាការទៅវិញទៅបាទអញ្ចឹងវារៀងខុសផ្លៃពីអាណត្តិមុនមុនហើយដែលយើងមើលឃើញថាសមត្ថកិច្ចរបស់ធ្វើជាបនៅក្នុងការសម្របសម្រួលទីការជាមួយអាជ្ញាធរហ្នឹងគឺហាក់ដូចជាដូចផ្លូវការហេតុអូនហើយអីហ្នឹងឃើញអាជ្ញាធរអីចេញមុខថាកន្លែងនេះបានកន្លែងនោះបាក់មិនបានអីខុសពីអាណត្តិមុនមុនដែរពេលនោះគឺ ខាងគយជបោះជាអ្នកធ្វើអ្នកកាត់ជាមួយនៅអាជ្ញាធរបាទហើយគណៈបញ្ញាបាយគឺអត់ទៅស្គាល់ទៅទៀតទៅនៅអាជ្ញាធរមកនេះគឺទៀតទៅជាមួយនឹងខាងគណៈកម្មការគុំគណៈកម្មការខេត្តរាជធានីរៀបចំការបោះឆ្នោតទេបាទនេះជារឿងមួយសំខាន់ដែលយើងហាក់ដូចជាឃើញតែទូនាទីរបស់អាជ្ញាធរនោះរៀងជាអ្នកដែលសម្រេច លើបញ្ហាអមិនតែជាមួយនៅដែលទេខ្លះហាក់ដូចជាអាជ្ញាធរនឹងសម្រាប់មុនគណៈកម្មការបោះឆ្នោតទៅទៀតបាទនេះជាបញ្ហាមួយសំខាន់បាទណារឿងមួយដែលយើងឆ្លើយដែរឆ្លើយត្រង់ថាកាលពីអាណត្តិកន្លងឡងមកគឺអ្នកដែលស្ដឹងច្រើនជាងគេស្ដឹងដែលច្រើនជាងគេគឺពួកគណៈបកប្រឆាំងគណៈបកប្រជាជាតិបាទឥឡូវអាណត្តិនេះ យើងឃើញថាអ្នកដែលបណ្ដឹងជាច្រើនគឺចេញពីគណៈបកកណ្ដាលហើយនោះវាខុសគ្នាដែរបាទយើងបណ្ដឹងខុសយ៉ាងម៉េចដែរបាទតែតែជាដោយសារតែកម្លាំងនយោបាយវាថាថែមនេះអញ្ចឹងការបណ្ដឹងផ្ដាល់ហ្នឹងគឺមនុស្សនេះគឺចាំតែតាមមានបញ្ហាបណ្ដឹងតែកាលពីអាណត្តិមុនមុនតែជាខាងបកចំណាយគាត់ប៉ុណ្ណឹងឯងគាត់ក៏ស្វាគតនឹងប្រកាសជំនឿ មានចំណុចចិត្តបរិយាចរិយាបាទអបិជាតែថាកម្លាំងយោបាយពេលនោះវាខុសគ្នាដាច់មែនទែនបាទចំណុចនេះយើងអញ្ញាមថាមកពីគណៈបកកណ្ដាលអំណាចហ្នឹងគាត់ខ្លាចចាញ់ឆ្នោតឬមួយយ៉ាងម៉េចចាគាត់គាត់អាចមានការត្រួតត្រងដែរតាមតែកម្លាំងវាមកគៀកគៀកគ្នាបានន័យថាកម្លាំងនៃការគ្រប់គ្រងនោះមកគៀកគៀកគ្នា បានន័យថាវាចិត្តហៈដែលគ្នានឹងគឺមកហៈដែលគ្នានឹងគឺអាចធ្វើអានេការព្រួយបារម្ភដែរបាទចឹងហើយគាត់ត្រូវមានការព្រួយបារម្ភមានការប្រយ័ត្នយ៉ាងហ្នឹងចាមានរយៈយ៉ាងមុនបាទចាតែយើងឃើញថាការឃោសនានេះគឺមកដល់ពេលនេះយើងមិនទាន់មានបញ្ហាធំដុំទេយើងអាចទទួលយកបានដល់ក្នុងសម្រាប់នៃការឃោសនាហ្នឹងបាទបរិយាកាសអីប្រដាប់យ៉ាងនោះយើងអាចទទួលយកបានមិនទាន់មានអីដែរនេះទេឃើញតាំងពីវិន័យ តាមពីការពីសម្ដីតមានការរៀបរយជាងមុនមិនមានការប្រាជ្ញាអសរោះជេរប្រមាថគ្នាបាទដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសឯកឯងដល់របស់បុគ្គលឬក៏គណៈបុគ្គលបាទចាសម្រាប់ពេលនេះតើសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតហាកថាអ៊ីរ៉ាននឹងត្រៀមធ្វើអ្វីខ្លះសម្រាប់ ការឃ្លាំមើលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់4មិថុនាឆ្នាំ2005ចា៎ថានៅសព្វខណ្ឌការនោះគឺយើងបានរៀបចំវិក្កយបត្រការប្រមាណជា10,000 ពាន់ពាន់រយនាក់បាទដែលដាក់នៅតាមគ្រប់ទីតាំងទាំងអស់បាទគ្រប់មណ្ឌលបោះឆ្នោតទាំងអស់បាទដែលយើងដាក់បានគ្រប់មណ្ឌលបោះឆ្នោតទាំងអស់ជាង10,000ដុល្លារបាទ ហើយប៉ុន្តែយើងក៏ដាក់បានថាយ៉ាងហោចណាស់ក៏មកមណ្ឌលនឹងឲ្យបាន2-3នាក់អីចឹងដែរបាទដើម្បីជួយគ្នាក្នុងការមើលយើងគ្រោងដាក់ទូទាំងគ្រប់កន្លែងដែរតែវាមិនបានគ្រប់តែយើងដាក់បានត្រឹមតែគ្រប់មណ្ឌលបោះឆ្នោតវិញបាទហើយ
ជាមួយគ្នានោះដែរក៏យើងបានបរៀនអ្នកសិក្សាហើយយើងបានរៀបចំសំរិទ្ធសម្រងតបាយការអីផ្សេងៗរងសម្រាប់ជួនលាត់អលអីសម្រាប់យើងធ្វើការរបស់ស្នងហ្នឹងយើងបានរៀបចំសំរិទ្ធសម្រងតបាយការហ្នឹងបាទណាដូចជាមិញហ្នឹងលោកមានប្រសាសន៍ថាលោកមានចម្ងល់ហេតុអ្វីបានជាការសម្រេចបើកផ្លូវទួតថ្លៃផ្លូវសម្រាប់បពប្រឆាំងធ្វើនៅទីនោះហ្នឹងគឺអាស្រ័យលើសាលាក្រុងអីចឹងណាចា យើងខ្ញុំយើងដល់ដល់ពេលនេះយើងគិតថាថាជាហុកគេនឹងទៅជែកគ្នាទៅហើយបាទហើយម្យ៉ាងវិញគឺស្អែកណាគេស្អែកចង់ក្រោយនឹងថ្នាក់ថ្នាក់ខ្លួនណាហើយថាគណៈកម្មការជាតិក៏មានការមានច្រើនហើយថាជាជំនាញនេះដូចគ្នាបាទថាយើងហុកថ្ងៃជួបនេះប្រឡងមកជិតគ្រប់លើបញ្ហានឹងដែរថាគួរតែឲ្យមន្ត្រីដឹកនាំស្ថាប័នរដ្ឋនោះ គឺជាអ្នកដែលចូលរួមសហការជាមួយគោលជំបងវិញហើយគោលជំបងគឺជាអ្នកដែលសម្របសម្រួលហើយជាអ្នកដែលធ្វើកិច្ចការនោះជាមួយរដ្ឋបាលយើងបាទទទួលបាទចាមួយនេះលោកកំអីមានប្រសាសន៍ថាមិនអាចដាក់មន្ត្រីគ្រប់ទីតាំងបោះឆ្នោតបានមូលហេតុអ្វីបានជាមន្ត្រីខ្វះចាយើងដែលថាយើងមិនអាចដាក់បានគ្រប់កន្លែងខាងគុំសិទ្ធិយើងមិនអាចដាក់បានគ្រប់កន្លែងដែលថាថា ទីមួយគឺកន្លែងខ្លះគឺជាគុំសាសន៍មកមកនៅយើងពិបាកបាទចូលទៅដល់បាទហើយនៅទីទៀតគឺយើងពិបាកក្នុងការរៀនវិទ្យាដែរអាចមកខាងដែលមានស្ងាយដែលពិបាកចូលទៅហើយនៅទីបីទៀតគឺយើងធនធានរបស់យើងមាន លោកកំអីលោកកំអីមុននឹងបញ្ចប់នេះខ្ញុំចង់ឲ្យលោកអនុញ្ញាតអំពីស្ថានភាពជារួមតកតងទៅនឹងការយកដឹងរបស់ពជាពលរដ្ឋជុំវិញការបោះឆ្នោតវិញតើលោកខ្លោមកចំណុចពីមតិពលរដ្ឋចា៎ហើយទីទីទៅពជាពលរដ្ឋគឺគាត់បានយល់ដឹងដឹងតែថ្ងៃបោះឆ្នោតថ្ងៃទី4ខែមិថុនាឆ្នាំ2017ណាបាទហើយដំណើរការនៃការបោះឆ្នោតគេចាប់ដើមពីម៉ោង7អីទៅចឹងវាហោហែគឺ ជាប្រវត្តិបានដឹងបាទប៉ុន្តែរឿងដែលនៅក្នុងនោះដែរគឺរឿងដែលសំខាន់គឺជាប្រវត្តិខ្លះបាទដែលគាត់មានបញ្ហាប្រឈមដែរជាពលកិត្តិយសអត្តសញ្ញាណបម្រើការបោះឆ្នោតបាទអ្នកដែលបាត់អត្តសញ្ញាណប័ណ្ណអ្នកដែលអត់មានអត្តសញ្ញាណប័ណ្ណហ្នឹងបាទហើយដែលចឹងទៅគឺអ្នកខ្លះគាត់ បាទគាត់មកទៅធ្វើម្ដងទៀតប្រមានសាក់ស្័យគាត់មានទូខត៣ទៅលក់វិញទៀតប៉ុន្តែកាលណាទៅធ្វើចឹងគឺវាហាក់ដូចជាដាក់បន្ទុកដល់គាត់ដើមខាងទៅសាលាឃុំខាងនៅទូខាងប្រធានគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតផងវាធ្វើគាត់មានភាពស្មុគស្មាញដែរដូច្នេះហើយបានជាអាកន្លែងនោះគឺជា រឿងស្មុគស្មាញសម្រាប់ពិធីគាត់យើងស្នើសុំឲ្យគាត់ជួយបោះស្រុងទៅទីនោះថាឲ្យយកឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការជួយឈ្មោះហ្នឹងឲ្យខាងគណៈកម្មការគុំរៀបចំការបោះឆ្នោតឬគណៈកម្មការគុំការរៀបចំការបោះឆ្នោតហ្នឹងគាត់យកមកស្រាវទៅលើបោះស្រាវរបស់ពុទ្ធបរិបត្តិពីលើមួយទៀតទៅតែមាន ទៅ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 
ហើយទៅបានរយទៀតរយទេបាទប៉ុន្តែឆ្លងមកគឺខាងអង្គការកម្មវិធីអភិវឌ្ឍន៍ធនធានយុវជនទីក្នុងត្រូវការស្ងមតិទៅលើយុវជនតាំងពីឆ្នាំ2016ហ្នឹងគេឃើញថាយុវជនសោកសកម្មភាគរយដែលត្រូវបានបដិញ្ញាចាត់ថាគាត់នៅតែបាត់ស្ងប់នៅក្នុងការបោះឆ្នោតខាងមុខហ្នឹងបាទចា៎ហើយឃើញថាចំនួនហ្នឹងច្រើនដែរបាទរយទៀត
អរគុណច្រើនលោកកំឯងខ្ញុំសូមជម្រាបបាទអរគុណបាទជម្រាបលាបាទបាទសូមជម្រាបចាសសម្រាប់ព័ត៌មានថ្ងៃនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា Bạn luôn nên niềng mình sẽ đập chế thị cửa rộp rộp án nhằm bạn chống thư sẽ gây đề ca sẵn khai phẩm phí sẽ khám một phép nơi bà rèn khô cả vì thứ hai phút mà sao mình nhí cứ thẳng bát bà bán thư phí tế miền tay lúc chì mau mà chống đồ chung một phí màu sống lươn ta tại chì mau vinh chì mà nụ đá đá bán thay chung một thầm mấy thầm lực thầm mấy chả thật thầm mấy cứ thầm mấy sao làng bà chống một phí khá ôi xoài cùng bà rèn khô มาโรบานแปรมาซินคาสมาวจีนั่งบริษัทไงวัวหลังเงียบมาในบริษัทนายจะยังแปรมาซินโต้แปรจีมันเฮ้ยที่ปีไทยใบไทยกัดอีมุกลอยกรอยกัดอีกรอยลอยมุกมือเตอร์วิลเจอร์เวลาอันนี้บ้านจะยังติ้งมาซินทอมมวยคือกัดมวยไทยปิ้งเติบจับสับกรุบบอริโบสัดอ๋อมุกอ้ายบ้านคืนตามุกก็เลยเฮียนมุกคำเปียเปล่าเอาให้อัดสมาวนู มาจบสิ่งใดเรียกการไกลแทนพนะยมบาลก็ส่งจมเรียบรมเล็กหลังวิ่งยมปีปาริธานจุมวิ่งตีทั้งในบริเวณกอร์บอยเยอะโดยเฉพาะบ้านสมเด็จไว้คือทางตำบลลำบตันตำบลเพมบุกตำบลแฟมันตำบลสกอตแลนด์ตำบลลอริงเบอร์ไอนี้สอดแต่ผู้อินเดียนคือผู้ชนเชื้อดำในสหรัฐอเมริกา แต่สับไงนี่เบรุลีโจเต้าที่อเมริกันออกทหารพวกเคขมีนอซอขมีนเอาไว้และคณะเจ้าบาดูจีขมายอย่างไรขมายเยอะเมียนอซอเมียนเพียซาขี้เมียนเพียซาได้ปันดาเพียซานั้นก็เบียสลับบัดบองเต้าเนอร์ซอลมามัดปีอย่างเช่นเต้าก็ปันแท้ตัวใจยามลูกก็ด้อยพวกเคมูลตะโกนขณี รำลึกถึงปีประวัติศาสตร์ในแต่จอมใบคณิตเชียสากลยางม่อมยางเริงปังปิงแต่ที่กรองต่างๆนี้มาจะมาอ่านเทศนาใดประจำสากลบอกเกี่ยวมวยชิมบ่ในทีวิชันฟอร์อินเดียนอเมริกันมาเกิดท้าเกี่ยวกับรบของปีประวัติศาสตร์เกี่ยวกับรูปทอดเมียนไซไซต่างๆนี้โดยที่ที่กรองเพิ่มรบจะดำนี้ แล้วมีสกอตแลนด์มวยฮาตายูเอ็นซีคือนอร์ทไคลนาอยู่ในเวสตีนั่นคือประกอบการแล้วพวกครอมอินเดียนนั่งมาคือจับดาวปีพวกเกนั่งมีเกลมลึกจีจีโดนจิตาจิตูจิโรจิเลียร์บักเกมอกมีชิมอลล็อกเคลียร์ออกเซนไดไอ้นั่งเพรสตันแจมสมาร์ทจะดาวได้เชีย มีกันตรียนบอกกีนักบาลบอกกอบังเกิดสกอตแลนด์โรฮูดมาดอสอบไงนี่มาปุกเกตัวใบเจียรุลีตัวเจียอเมริกันก็น้อยก็กินเอาแต่บอกกอบังเกิดจากคนบอกกียังรุ่งม้อมเดือดร้อนสอบไงนี่มาคือเห็นเงียนและคณะเซ็งเชียร์บอกกีบาลกับคนไทยบอกยิงมันสังเกตเมื่อยิงมันดังดีคือยิงสมานไทยอเมริกันต่างอ กับคนไทยดอลยูเต่าเนื้อยูเต่าบ้านเคยท้าสังคมจากคนบอกกี้นี่แทนซาอารยะทอตรงเรื่องของเราประเพณีบอกกี้เนื้อจบเจนิกไอ้นี่ให้ปานจะยืนขมายจะจุนซาเจ็ดซาหมวยแดลเมียนเพียซาเมียนอซอซาไอ้เมียนตะเมียนได้กูก็ใบแต่แทนซาตรงเรื่องของเราประเพณีอารยะทอว่าปทอยืน บ้านจะยืมย้อมบังคอบังเกิดเจียสากลแบรนด์โกนี่แล้วคือกรองโกลน้องดูเจียปุ๊บอินเดียนในติวอเมริกันยังเด็กเนี่ยจากได้บ้านอันนี้บ้านจะส่งเปลี่ยนเยอะลงเนี่ยเอาช่วยคอนโทรลเนื้อสากลแบรนด์โกนมาเยอะบ้านเรื่องบอมทอสเตียปลุกเยอะสาวสไลน์นะสาวสไลน์จะซาแต่เยอะเจียจุนเจียเติมเมียนนกโกเมียนเปียซาเมียนอซอ ผู้อินเดียนอเมริกันอซอตีเมียนแต่เพียซามาอันนี้บางเชียเวียรุลีเต้าโจลเชียอเมริกันออร์เรียนยืงออร์เรียนดูคะแนนกับปอนแต่ยืงเวียนเอาเมียนเพียซาเมียนอซอร์บอยยืงเจียจนเจียซามุ้ยได้ประกอบไปเชียนเอาเรื่องผิดบังลุกได้เหมือนเต้าออร์เรียนบัดส่งเตียนเชียบส่งมันจบสกัดเลยค่ะใครจะมาเนี่ยมาเราซื้อ
ប្រធានសហគមន៍បារាំងកូរៀបរៀងជូនស្ដាប់ពីទីក្រុងរ៉ូឡែនរដ្ឋណតក្លែណាសហរដ្ឋអាមេរិក Association of Florida Inc. Non-profit organization KKF subcommittee Rumlek Khub Nai Thngai Khmer Krom commemorating of Khmer Krom Day TV Khmer Krom Chi Ka Rumlek Nai Ka Bat Bang Nai Kampuchea Krom Chi TV Dam Bay A Yeung Dang Kun Virak Borah Rabah Yeung Dal Ban Nang Kampung Dak Chivit Rabah Lok Dam Bay Ka Pia Bapathor Sekdai Thai Thno Nang Atak Sanyan Rabah Chiet យើងខ្ញុំជាគណៈកម្មការសមាគមខ្មែរកម្ពុជាក្រោមរដ្ឋផ្លរីដាសូមគោរពអញ្ជើញឲ្យលោកលោកស្រីពីគ្រប់មជ្ឈដ្ឋានចូលរួមពិធីរំលឹកខួបនៃថ្ងៃខ្មែរក្រោមទី 68 កម្មវិធី Please come to join us for a Khmer Krom Day Saturday June 3rd 2017 at Fort De Soto Park 3500 Pinellas Byway South Chiravati, Florida, 33715, shelter number 15. Food and drink will be served. Swimming time, 9 a.m. to 7 p.m. Note for driving, turn left after toll booth at Estelle Mr. Hoffman Hall, 5501 62nd Avenue, Pinellas Park, Florida, 33781. ពិធីប្រពោធសាសនាសម្រាប់ស្មារតីការរំលឹកនៃវិញ្ញាណក្ខន្ធវីរបុរសខ្មែរកម្ពុជាក្រោមនិងសន្តរកថារបស់អ្នកចូលរួមជាភ្ញៀវកិត្តិយសអញ្ជើញមកពីសហព័ន្ធខ្មែរកម្ពុជាក្រោម For more information, please contact Sun Su 727-642-2327 Team Line 727-475-0413 Lambopa 727-218-9025 បាទលោកអ្នកស្ដាប់ជាទីគោរពប្រាប់បានលំដាប់តទៅនេះសូមលោកអ្នកស្ដាប់ទូតថៃលត្រាច់ប្រធានសហព័ន្ធខ្មែរកម្មជាក្រោមដែលលោកនឹងបញ្ចេញនូវទស្សនៈសហព័ន្ធខ្មែរកម្មជាក្រោមពីប្លុកជូនជាទីស្ដាប់ដូចតទៅ ក្រុមប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមសមាគមបាទគុំប្រតិជនគ្រប់ព្រះអង្គទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកក៏ជាពិសេសតំបន់អូនដែលរងគ្រោះដោយការរំលោភជាច្រើននៃរដ្ឋាភិបាលកម្ពុជាយួននោះលើកទឹកដីកម្ពុជាក្រោមក្នុងដំណើរកិច្ចការសហព័ន្ធដែលធ្វើក្នុងពេលបច្ចុប្បន្ននេះគឺមានគោលការណ៍3ឬហៅថាផែនការ3ដំណាក់កាលដែលយើងនាំគ្នាធ្វើ ចំណុចក្នុងសពនៅក្រៅសពមួយគោលការណ៍ទី1គឺគោលការណ៍នៅក្រៅសពគឺធ្វើយ៉ាងណាឲ្យអន្តរជាតិបានស្គាល់ថាខ្មែរក្រោមជាណាចំណុចយើងបានរៀបចំតាំងពីធ្វើសន្និសីទអន្តរជាតិនៅទីក្រុងឡាអេទៅប៊ូរីញូវយ៉កចូលរួមហើយនឹងកិច្ចការផ្សេងៗទៀតនៅទីក្រុងហ្សឺណែវនិងនៅសភាអឺរ៉ុបយើងបានធ្វើគឺសហព័ន្ធខ្មែរកម្ពុជាក្រោមបានធ្វើឲ្យពិភពលោកនេះបានស្គាល់ថាខ្មែរក្រោមនេះជាណាណា ដូច្នេះយើងបានមកចូលដល់ដំណាក់កាលទី2ដំណាក់កាលទី2គឺនៅតំបន់អាស៊ីរួមទាំងប្រទេសកម្ពុជាយើងផងវាថាប្រទេសខ្មែរនោះដើម្បីឲ្យស្គាល់ថាតើខ្មែរក្រោមជាណាដូចលើនិន្នាការដូចថាអន្តរជាតិដូចណាដែរដោយយើងយល់ឃើញថានៅតំបន់អាស៊ីមិនមាននរណាស្គាល់ខ្មែរដែលរស់នៅកម្ពុជាក្រោមពិតប្រាកដទេដោយប្រទេសនីមួយៗជួបប្រទះនូវសង្គ្រាមរ៉ាំរ៉ៃនៅក្នុងស្រុក ដូច្នេះហើយបានជាសង្គ្រាមនៅតំបន់ឥណ្ឌូចិនបានធ្វើឲ្យពិភពលោកទាំងអន្តរជាតិទាំងនៅតំបន់អាស៊ីមិនស្គាល់តែខ្មែរនៅកម្ពុជាក្រោមនិងមកពីណាតើហេតុអីបានជាមានខ្មែរនៅលើទឹកដីកម្ពុជាក្រោមដែលគេហៅថាប្រទេសយូនុកគឺយើងចូលដល់ដំណាក់កាលទី2ដូចខ្ញុំបានជម្រាបអញ្ចឹងដូច្នេះហើយយើងឃើញមានសកម្មភាពជាច្រើន
ខ្មែរគឺខ្មែរតែមួយគឺនៅពេលណាដែលយើងចេះស្រឡាញ់គ្នា
ជាមនុស្សដែលធ្វើឲ្យជនជាតិយួនឬក៏រដ្ឋាភិបាលយួនឈឺក្បាលឬក៏រងគ្រោះដោយសារយើងនោះទេបាទសូមអរគុណនិងសូមអរគុណ